វាអត់គ្រប់ anyway គាត់ទៅឲ្យសួរខ្ញុំអញនិយាយបានគាត់សរសេរថាឲ្យពង្រឹងខ្លួនឯងឲ្យខំរៀនខ្លួនឯងកសាងខ្លួនឯងដើម្បីអភិវឌ្ឍប្រទេសជាតិបើយើងខ្លាចគេឆ្លៀនពៀនកុំស្លន់ស្លោដូចមន់ពីព្រោះគេលៀបមុខយើងឲ្យតោះគ្នាគេថាអ្នកដែលស្លន់ស្លោហ្នឹងគេចង់និយាយថាអ្នកដែលស្លន់ស្លោហ្នឹងគឺជាមនុស្សដែលគេលៀបមុខឲ្យឆ្លោះគ្នាដូចយល់ខ្មែរឆ្លោះមួយខ្មែរក្នុងសម័យខ្មែរក្រហមឡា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 អីចឹងមកក្នុងន័យមួយគឺអញ្ចឹងអត់ខុសទេបងប្អូនការរៀនសូត្រការអភិវឌ្ឍខ្លួនឯង it's always number one choice តែងតែជាជម្រើសមួយដែលល្អជម្រើសទី1ហើយជាជម្រើសចាំបាច់មិនសម្រាប់តែខ្មែរទេជាតិសាសនាក៏ដោយជាតិសាសនាក៏ដោយខ្ញុំសង្ឃឹមតែបងប្អូនលើខ្ញុំនិយាយណាចាកូនខ្ញុំវានៅក្បែរនេះចាលើលើខ្ញុំនិយាយពេលម៉ាមីនិយាយកូនធ្វើម៉េចto wait for me wait jump ដល់ដល់ mommy និយាយចប់អូខេកូន take forever មិញកូនឯងអត់លេងមួយ mommy ណាមិញកូនឯងអត់លេងមួយ mommy ដល់ស្វាយ mommy ចុះមកក្រោមអូខេ so អត់មាន head call be reasonable មួយ mommy be reasonable មួយ mommy កូននឹងខូចខ្ញុំហ៊ាននិយាយថាកូននឹងក្បាលខូចការរៀនសូត្រការបៀលខ្លួនឯងការរៀបចំខ្លួនឯងអភិវឌ្ឍខ្លួនឯងឲ្យមានសមត្ថភាពទទួលខុសត្រូវចំពោះក្រុមខ្លួនឯងនិងក្រុមគ្រួសារនិងប្រទេសជាតិគឺជាជំរើសទី1ដែលជាតិសាសនាក៏ដោយមិនមែនត្រឹមតែខ្មែរទេអ្នកណាក៏ត្រូវតែធ្វើអញ្ចឹងដែរហើយរឿងគេប្រឡំធ្វើជាខ្មែរ of course តាំងនៅក្នុងប្រវត្តិសាស្ត្រយើងសៀមយួនគេប្រឡំធ្វើខ្មែរនៅក្នុងប្រវត្តិសាស្ត្រយើងរឿងហ្នឹងវាអត់ចម្លែកទេយើងដឹងគ្រប់គ្នាចាយើងដឹងគ្រប់គ្នាប៉ិនរឿងដែរចម្លែកណារឿងដែរចម្លែកគឺជនម្នាក់ដែលដឹកនាំប្រទេសកម្ពុជាធ្វើទង្វើក្បត់ជាតិស្រស់ស្រស់ក្នុងភ្នែកដឹងហើយលឺហើយរឿងកើតនៅក្នុងប្រវត្តិសាស្ត្រមានហើយកាត់ប្រទេសឲ្យគេដោយសន្តិវិធីនៅក្នុងនៃអភិវឌ្ឍរួមគ្នាហើយនៅមានអ្នកចេញមុខមករំងាប់កំហឹងមហាជនកុំឲ្យប្រជាជនជួយយោបល់ទៀតអាហ្នឹងបានរឿងចម្លែកចាបងប្អូនខ្ញុំសូមផ្ដាំទៅអ្នកស្រីស្រួងធីរីផងចាធីវីផងស្រួងភីវីអញ្ចឹងចារឿងគេប្រឡំធ្វើខ្មែរលៀបមុខឲ្យខ្មែរឆ្លោះគ្នាវាអត់ជារឿងចម្លែកទេលោកស្រីចាហើយកាលនោះគេលៀបបានគេធ្វើបានកាលហ្នឹងវាអត់ Facebook កាលហ្នឹងវាព័ត៌មានអត់ទលំទលាយកាលហ្នឹងប្រជាជនខ្មែរដូចជានៅក្នុងក្អមពីព្រោះយើងអត់មានព័ត៌មានគ្រប់គ្រាន់វាអត់ដូចសម័យនេះទេសម័យនេះស្អីក៏យើងមើលឃើញដែរគឺដោយសារយើងមានព័ត៌មាននៅក្នុងដៃយើងមាន Channel ខ្លួនឯងលោកស្រីមាន Channel ខ្លួនឯងខ្ញុំមាន Channel ខ្លួនឯងប្រជាជនខ្មែរម្នាក់ម្នាក់មាន Channel ខ្លួនឯងសម្រាប់បញ្ចេញមតិយើងអត់អាចប្រៀបធៀបមនុស្សកាលពី40ឆ្នាំមុន50ឆ្នាំមុនដែរដូចនៅក្នុងក្អមទេអត់មានព័ត៌មានគ្រប់គ្រាន់ចាចាដូច្នេះវាអត់ខុសទេលោកស្រីនិយាយហ្នឹងតែសេហ្នឹងគឺអត់ខុសតែវាអត់ទាន់គ្រប់គ្រាន់វាអត់ទាន់គ្រប់គ្រាន់ការរំងាប់កំហឹងមហាជននៅក្នុងរឿងនេះគឺជារឿងដែលអត់ត្រឹមត្រូវខុសណាការដែលឲ្យមនុស្សរៀនសូត្រខំប្រឹងរៀនសូត្របៀលអាប់ខ្លួនឯង
កសាងខ្លួនឯងឲ្យខ្ពង់ខ្ពស់ឲ្យដើម្បីកសាងប្រទេសកុំឲ្យគេឈ្លានពានគឺជារឿងត្រឹមត្រូវប៉ុន្តែរងាប់មហាជនកំហឹងមហាជនកុំឲ្យឆ្លេឆ្លាឆោឡោនៅក្នុងរឿងនេះខ្ញុំថាខុសលោកស្រីចាខ្ញុំថាខុសអានេះខ្មែរណាបើនៅប្រទេសគេខុសពីខ្មែរវិញបាតកម្មដឹកសភាចោលបាត់ហើយដឹករដ្ឋសភាចោលបាត់ហើយណាហើយលោកស្រីឃើញប្រទេសគេដែលគេបាតកម្មប្រឆាំងជាមួយនឹងមេដឹកនាំផ្ដាច់ការមេដឹកនាំទុកលលួយមេដឹកនាំអីហ្នឹងអាហ្នឹងគេលៀបពណ៌ឲ្យវាយគ្នាមែនអាហ្នឹងមានអ្នកលៀបពណ៌លៀបមុខឲ្យឆ្លោះគ្នាមែនលោកស្រីណាអាហ្នឹងដែលប្រឆាំងនឹងជនផ្ដាច់ការនៅប្រទេសគេឥឡូវដូចជានៅបង់ក្លាដេសអញ្ចឹងណាឥឡូវកំពុងតែកើតឡើងនៅបង់ក្លាដេសអញ្ចឹងណា I'm not sure ខ្ញុំអត់ចាំខ្ញុំអត់ប្រកែកចាំប្រទេសណាប៉ុន្តែឥឡូវនេះជួយបខំមិនបន្តិចមើលដែលកំពុងនិស្សិតកំពុងតបកម្មណាអាហ្នឹងគេលៀបពណ៌ឲ្យឈុតឲ្យមានសង្គ្រាមស៊ីវិលមែនលោកស្រីចាហើយនៅនេប៉ាល់ប្រជាជនបាតកម្មទម្លាក់មេដឹកនាំផ្ដាច់ការតែអាហ្នឹងគេលៀបពណ៌គេលៀបមុខឲ្យឆ្លោះគ្នាមែនលោកស្រីគេលៀបពណ៌ឲ្យឆ្លោះគ្នាមែនអត់ទេមានអ្នកណាគេលៀបពណ៌ឲ្យមនុស្សឆ្លោះគ្នាទេវាគឺជាការយល់ឃើញរបស់មហាជនដែលអត់ទទួលយកបានលទ្ធផលនៃការដឹកនាំលទ្ធផលនៃការដឹកនាំពុកលួយបាក់នាំបាក់ពួកមហាជនទទួលយកអត់បានអត់មានណាគេទៅលៀបពណ៌បញ្ចេញកំហឹងទេបងប្អូនបងខ្លះដែរចាចាំបាច់មានអ្នកណាទៅបំផុលអារឿងដឹកនាំពុកលួយអត់មានអ្នកណាចាំបាច់ទៅបំផុលមហាជនឃើញគេកាត់កំហឹងខ្លួនឯងអានអ្នកដែលទៅប្រក្រាបមហាជនកុំឲ្យខឹងកុំឲ្យផ្ទុះកំហឹងខ្លាចងាប់អានឹងទេដែលអត់យល់អានឹងទេដែលអត់យល់ខ្ញុំអត់ដឹងថាតើអ្នកឯងរាល់គ្នាចង់បានសង្គមមួយដែលល្អចង់បានសង្គមមួយដែលមានប្រជាជនចេះការពារទឹកដីតាមរបៀបទៅបោះអង្អែលប្រជាជនកុំឲ្យខឹងយ៉ាងម៉េចទេខ្ញុំអត់យល់ទៅបងអែលមនុស្សកុំអោយខឹងហួយហើយចង់បានមនុស្សដែលមាន quality គិតអំពីប្រទេសជាតិកាលណាគេគិតអំពីប្រទេសជាតិគេចេះតែមើលឃើញហើយអ្នកគិតពីប្រទេសជាតិមើលឃើញចំណុចអាក្រក់មើលឃើញចំណុចអវិជ្ជមានមើលឃើញរឿងរ៉ាវដែលធ្វើឲ្យគេឈឺចាប់ហើយបើអ្នកឯងទៅកុំប្រក្រាបកំហឹងគេកុំអោយគេឈឺចាប់មានសន្ទុះអីទៅតស៊ូមតិដើម្បីទៀមទាឲ្យកែតម្រង់ពីព្រោះការទៀមទាឲ្យមានការកែតម្រង់ការទៀមទាឲ្យផ្លាស់ប្ដូរអីមួយវាត្រូវកើតចេញពីចំណងវាត្រូវកើតចេញពីការឈឺចាប់វាត្រូវកើតចេញពីកំហឹងបើអ្នកឯងអត់មានអាហ្នឹងទេអ្នកឯងមានឆន្ទៈអីដែលជំរុញឲ្យអ្នកឯងទៅទៀមទាឲ្យមានការផ្លាស់ប្ដូរកើត That's why ខ្ញុំតែងតែគិតដល់បងប្អូនខ្ញុំតែងតែគិតថារឿងខ្លះមនុស្សល្បីខ្លះដែលធ្វើវីដេអូ talk show មករងាប់មហាជនមករងាប់មហាជនមកធ្វើឲ្យមហាជននឹងសម្រាកមកធ្វើឲ្យមហាជននឹងអត់គេហៅថាអត់មានប្រតិកម្មមកធ្វើឲ្យមហាជននឹងគិតតែរឿងស៊ីចុករឿងបុកតាពីធ្វើឲ្យមហាជននឹងគិតតែពីរឿងរស់ស៊ីគិតតែឲ្យមហាជននឹង
ទៅសាលាកុំគិតអីផ្សេងទៀតរឿងទាំងអស់ហ្នឹងគឺជាការបណ្ដុះស្មារតីអវិជ្ជមានគឺជាការបណ្ដុះស្មារតីអត់ទទួលខុសត្រូវចំពោះប្រទេសជាតិខ្លួនឯងហើយខ្ញុំអត់គាំទ្រទេប្រសងក៏ដោយបងប្អូនមានប្រសងខ្លះសบายចិត្តនឹងអ្វីដែលយើងមានយើងមានប៉ុណ្ណឹងគឺកម្មរបស់យើងជាតិមុនយើងធ្វើបុណ្យមិនបានល្អអាហ្នឹងគឺជាកម្មរបស់យើងយើងធ្វើបុណ្យអត់បានល្អខំធ្វើបុណ្យទៅកុំដើរខឹងគេខឹងឯងឡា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 អានេះគឺជាការបណ្ដុះស្មារតីគឺជាការបំបាក់ស្មារតីមួយយ៉ាងតាមរយៈធ្វើឲ្យយើងអស់ចិត្តធ្វើឲ្យយើងស្ងប់ចិត្តជាមួយនឹងអ្វីដែលយើងមានកម្មយើងទេពៀយើងទេកុំទៅបន្ទោសអ្នកនេះកុំទៅបន្ទោសអ្នកនោះយើងកើតមកចំគ្រួសារគេក្រីក្រគេមានជាងយើងមានដោយសារអីគេអត់និយាយទេមានដោយសារខាប់ឈើគេអត់និយាយទេមានដោយសារលក់គ្រឿងញៀនគេអត់និយាយទេគឺដឹងតែពីបកហាបយើងហើយមនុស្សយើងនៅពេលដែលយើងស្ងប់ចិត្តនៅពេលដែលយើងអត់មានកំហឹងនៅពេលដែលយើងលែងចង់បានអីណាដោយសារគេប្រខាប់ចិត្តយើងឲ្យពេញចិត្តនឹងអ្វីដែលយើងមានឲ្យយើងជឿទៅលើកម្មផលយើងអត់មានសន្ទុះចិត្តយើងអត់មានឆន្ទៈពុះជ្រែកការលំបាកជំនះការលំបាកប្រឆាំងជាមួយនឹងមនុស្សដែលបំពានយើងយើងអត់មានអាហ្នឹងទេនៅពេលដែលយើងអត់មានណាបងប្អូនមនុស្សដែលចូលចិត្តធ្វើធាក់គេគឺត្រួតត្រាយើងបានងាយបំផុត That's why ធម៌ប្រពុតល្អប៉ុន្តែវាអាស្រ័យអ្នកដែលយកវាមកបកស្រាយព្រើវាដើម្បីអីមួយផ្សេងទៀតចាដើម្បីអីមួយផ្សេងទៀតវាអាស្រ័យទៅលើគេយកមកព្រើដូចគេថាផឹកទឹកឲ្យអ្នកប្រភពជ្រកក្រោមម្លប់ឲ្យអ្នកដល់អ្នកដាំអាពាក្យអស់ហ្នឹងគឺជាពាក្យដែលគេប្រើសម្រាប់បង្កើតនៅសិលធម៌សង្គមសុជីវធម៌នៃសង្គមគេអត់យកមកប្រើនៅក្នុងនយោបាយរវាងអ្នកដឹកនាំនិងប្រជាជនទេពីព្រោះអ្នកដឹកនាំមានតួនាទីជាអ្នកបម្រើប្រជាពលរដ្ឋគន់យកអីគេញ៉ាំអូខេញ៉ាំអ្នកនយោបាយគឺមានតួនាទីបម្រើប្រជាពលរដ្ឋប្រជាពលរដ្ឋអ្នកបោះឆ្នោតជ្រើសរើសនយោបាយហើយមកនិយាយថាអ្នកនយោបាយមានគុណលើប្រជាពលរដ្ឋដាក់ស្មាត់ right អញ្ចឹងទ្រឹស្ដីហ្នឹងយកមកប្រើកន្លែងនេះគឺអត់ត្រូវទេតែឥឡូវនេះគេខំប្រឹងធ្វើនេះគេយកទ្រឹស្ដីហ្នឹងមកប្រើអស់ក្បាច់ទេបងប្អូនអស់ក្បាច់ទេអស់ក្បាច់ទេដែលយកទ្រឹស្ដីហ្នឹងមកប្រើខ្ញុំហ៊ាននិយាយអញ្ចឹងអញ្ចឹងលោកស្រីស្រួងភាវីចាំមីជួយគាត់លោកស្រីស៊ុំស្រួងភាវីចាបើគេគម្រាមគ្រួសារលោកស្រីនៅស្រុកខ្មែរណាគម្រាមកំហែងគ្រួសារលោកស្រីនៅស្រុកខ្មែរធ្វើឲ្យលោកស្រីបាត់បង់ចំហណាលោកស្រី Shut up ហើយនៅឲ្យស្ងៀមអើគួរ Shut up ប៉ុន្តែបើលោកស្រីនៅតែបន្តធ្វើអញ្ចឹងទេខ្ញុំចាត់ទុកថាលោកស្រីគឺបំពានគេហៅថាជួយមនុស្សក្បត់ជាតិចាប់ទឹកដីឲ្យគេលោកស្រីខំប្រឹងការពារជនក្បត់ជាតិលោកស្រីខំប្រឹងការពារជនក្បត់ជាតិនៅក្នុងមជ្ឈបាយមួយនៅក្នុងមជ្ឈបាយមួយណាមកប្រាប់មនុស្សកុំឲ្យឆ្លេឆ្លាដោយសារក្នុងរឿងមកប្រាប់មនុស្សមិនឲ្យឆ្លេឆ្លាដូចមន់ដាច់ក្បាល
នៅក្នុងរឿងបូរណភាពទឹកដីខ្ញុំចាត់ទុកថាជាទង្វើគួរអីខ្មាស់អីណាគួរអីខ្មាស់អីខ្ញុំអត់ទៀមទាឲ្យលោកស្រីប្រឆាំងរបបផ្ដាច់ការហុំសែនទេប្រហែលជាគ្រួសារលោកស្រីនៅក្នុងគ្រោះថ្នាក់គេកម្រៀងកំហែងអូខេ shut up ហើយរក្សាចំហមិនគាំទ្រដូចមុនពីមុនអ្នកស្រីអត់គាំទ្រតើ right ហើយបើសិនជាលោកស្រីគាំទ្រមកអូខេឲ្យហេតុផលមកអូខេឲ្យហេតុផលមកកុំចាត់ទុកអ្នកឆ្លេឆ្លាដូចអ្នកអត់បានចូលសាលាអ្នកមិនបានហ៊ានសុខវានៅក្នុងនៃហ្នឹង right ចង់ស្រឡាញ់ប្រទេសជាតិគាត់និយាយគាត់ទៅសេះខ្លួនឯងបើស្រឡាញ់ប្រទេសជាតិខំប្រឹងរៀនកសាងខ្លួនឯងកសាងប្រទេសជាតិកុំឆ្លេឆ្លាដូចមន់ដូចមន់អាម៉េចគេទេសម័យខ្មែរក្រហមគេលេបពណ៌យើងឲ្យឆ្លោះគ្នាស្លាប់ពាក់កណ្ដាលប្រទេសគ្មានអារ៉ាគេមកលេបពណ៌ទេហ៎គេប្រតិកម្មនឹងរឿងកាត់ព្រំដែនឲ្យគេកាត់ទឹកកាត់ដីឲ្យយកទៅដាក់ហោស៊ីជាមួយយួនដែលយើងដឹងហើយថានៅក្នុងប្រវត្តិសាស្ត្រយើងដីដែលបានដល់ដៃគេហើយវាអត់ដែរបានមកវិញទេបើអ្នកឯងបោកយួនបានណាព្រើលុយយួនបានយកមកអភិវឌ្ឍប្រទេសកម្ពុជា21ខេត្តនៅកម្ពុជាក៏អត់បានទេយល់ទេយួនអត់ដែរចំណាយលុយអភិវឌ្ឍកន្លែងណាឲ្យប្រគល់ឲ្យខ្មែរវិញទេតើវាអភិវឌ្ឍគឺវាយកឲ្យអត់ដែរមានប្រវត្តិសាស្ត្រយួនណាយកលុយយកមកដាក់អភិវឌ្ឍឲ្យប្រគល់ឲ្យខ្មែរវាអត់ដែរមានបើមានកម្ពុជាក៏អត់បានទេណាឲ្យកម្ពុជាក្រុមហងៃហ្នឹងដែលនៅក្រុមវាឲ្យហ្នឹងកម្ពុជាក្រុមហងៃដែលនៅក្រោមការគ្រប់គ្រងរបស់យួនហើយហ្នឹងណានៅតែគេទៅដេញប្រជាជនខ្មែរដែលជាម្ចាស់ដីយកដីទៀតដេញ21ខេត្តក្រុងនៅក្រោមការគ្រប់គ្រងរបស់វា 100% ហើយហ្នឹងជាដីរបស់វាកាត់ចូលនៅក្នុងផែនទីតំកល់នៅអង្គការសហប្រជាជាតិហ្នឹងហើយណាវានៅទៅដេញប្រជាជនខ្មែរដែលនៅក្រោមការគ្រប់គ្រងរបស់វានឹងចាញ់ពីដីហើយយកដីគ្នាទៀតវីដេអូពេញ Facebookហើយអត់មានណាគេមកលៀបពោះអត់មានណាគេមកប៉ាត់មុខឲ្យឆ្លោះគ្នាទេព័ត៌មានស្រស់ស្អាតមានអ្នកណាប្រឌិតថតបង្ហោះមកពេញ Facebook តើមានអ្នកណាប្រឌិត Come on ហ៎កុំមកចាត់ទុកអ្នកដៃប្រតិកម្មហឿង4ខែហ្នឹងជាមនុស្សអត់បានរៀនសូត្រកុំចាត់ទុកគេអញ្ចឹងគេប្រតិកម្មគេឆ្លេឆ្លាគឺជារឿងធំធៅពីព្រោះរឿងនេះគឺជារឿងធំមិនមែនរឿងមិនមែនរឿងប៉ៃបេយ៉ាទេមិនមែនរឿងប៉ៃបេយ៉ាទេយល់ទេមិនមែនរឿងលុបស្រះទឹកមួយយកស្រះសង់វិឡាទេមិនមែនរឿងធំតាលុបគេហៅស្អីស្ទឹងសង្កែមិនមែនរឿងប៉ប៉ិនលុបស្ទឹងសង្កែទេរឿងនេះអង្ការលុបស្ទឹងសង្កែមនុស្សប្រតិកម្មប៉ាណាប៉ាណៃអង្កលកាប់ភ័យភ្នំតមៅមនុស្សនាំគ្នាប្រតិកម្មផ្អើលហើយអានេះដី4ខេតអ្នកឯងមកនិយាយថាកុំឲ្យគេឆ្លេឆ្លាយយ៉ាងម៉េចដី4ខេតហើយឥឡូវចង់ថែមប្រវិហារមួយទៀតអ្នកឯងមិនឲ្យគេឆ្លេឆ្លាយយ៉ាងម៉េចអ្នកឯងយកអីមកគិតហាលោកស្រី shameful គួរខ្លះទេណាបើគ្រួសារលោកស្រី
នៅក្នុងការកម្រៀងកំហែង shut up បិទ Facebook ឲ្យសងំទៅកុំចូលរួមជាមួយនឹងជនក្បត់ជាតិកុំចូលរួមជាមួយនឹងជនក្បត់ជាតិតាមរយៈមករំងាប់ភាពឆ្លេឆ្លាកំហឹងរបស់មហាជនពីព្រោះរឿងនេះរឿងធំធំជាងរឿងភ្នំតាម៉ៅធំជាងរឿងភ្នំតាម៉ៅធំជាងរឿងបំខ្សាច់ធំជាងរឿងចាក់ដីចូលតលេសាបធំរឿងធំជាងរឿងចាក់ដីចូលសមុទ្រធំជាងរឿងចោលលួចប្រេងឆៅអស់ជាង20លានដុល្លារធំជាងអីអីទាំងអស់ហើយមិនឲ្យមហាជនឆ្លេឆ្លាគួរឲ្យខ្មាស់ទេណានិយាយអញ្ចឹងស្មានតែខ្លួនឯងបញ្ញវន្តមែនតែសេអញ្ចឹងមកគិតឲ្យគេគិតថាខ្លួនឯងបញ្ញវន្តមែនខ្ញុំថាអត់ទេអានេះគឺចូលរួមក្បត់ជាតិចូលរួមជាមួយនឹងជនក្បត់ជាតិអានោះតែសេមានអីថាអញ្ចឹងណាផ្ញើឲ្យលោកស្រីស្រួងជ្រៃខ្ញុំអត់ល្បីដោយលោកស្រីខ្ញុំក៏អត់ចង់តោងកលិបលោកស្រីដែរតែខ្ញុំច្រិញអាសំឡេងហ្នឹងខ្ញុំច្រិញណាពួកអាបញ្ញវន្តដែលលក់ក្បាលច្រើនណាស់ដែលតែសេអញ្ចឹងពួកអាលើកជើងណាពួកអាហៃអើការពារតំណែងទូនាទីលុយផលប្រយោជន៍ខ្លួនឯងតែសេតែអញ្ចឹងឯងវាតែសេតែអញ្ចឹងវាតែសេតែអញ្ចឹងទេណាបណ្ឌិតកែមលីគាត់អត់ឆ្លេឆ្លាទេបណ្ឌិតកែមលីគាត់ស្រាវជ្រាវសរសេររបាយការណ៍ផ្សព្វផ្សាយគាត់អត់ឆ្លេឆ្លាអត់មានណាទៅលៀបមុខគាត់ទេបណ្ឌិតកែមលីមិនមែនមានណាទៅលៀបមុខគាត់ទេគាត់និយាយឡើងគេបាញ់គាត់ចោលហើយអានឹងមកពីគាត់ឆ្លេឆ្លាមែនខ្ញុំសួរលោកស្រីស្រួងធីរីធីភីវីបណ្ឌិតកែមលីតែស្រាវជ្រាវ100រៀលត្រីព្រំដែនកម្ពុជាណាភ័យឈើអំពើពុករលួយយកមកផ្សព្វផ្សាយឲ្យកូនខ្មែរបានដឹងគេបាញ់គាត់ស្លាប់អរ៉ៃអានឹងមកពីគាត់ឆ្លេឆ្លាមែនបណ្ឌិតកែមលីនិយាយតាំងពីយូរអារឿងព្រំដែនហ្នឹងគាត់ចុះទៅខេត្តតាកែវស្រុកកណែតរបស់គាត់ទៅថតធ្វើជារបាយការណ៍ឲ្យយើងទាំងអស់គ្នាបានដឹងខ្ញុំក៏ឃើញដែរវីដេអូហ្នឹងនៅអាថ្ម3ដុំគេបាញ់គាត់ចោលហើយគាត់ស្លាប់អត់ហើយអាហ្នឹងមកពីគាត់ឆ្លេឆ្លាមែនហើយគាត់ខុសមែនបានគាត់ស្លាប់គាត់ធ្វើហ្នឹងគាត់ខុសមែនបានជាគេបាញ់គាត់ស្លាប់គាត់ខុសឬមួយក៏មកពីជនក្បត់ជាតិអត់ចង់ឲ្យគេដឹងរឿងទង្វើអាក្រក់ថោកទាបរបស់ខ្លួនឧទាហរណ៍ថាខ្ញុំនៅក្នុងសំណេរលោកស្រីចង់និយាយថាខ្ញុំឆ្លេឆ្លាចង់និយាយថាប្រជាជនខ្មែរទៀតឆ្លេឆ្លាអូខេខ្ញុំឆ្លេឆ្លាប៉ុន្តែឆ្លេឆ្លាខុសឯងទៅខ្ញុំសួរអញ្ចឹងខ្ញុំខ្ពើមិញម៉ានខ្ញុំខ្ពើហ្មងតែសេដោយឯងនឹងបញ្ញវន្តខ្ញុំខ្ពើមកពួកអាបញ្ញវន្តដេញខំប្រឹងការពារផលប្រយោជន៍បនស័កមុខតំណែងខ្លួនឯងមកពីក្រៅប្រទេសហ៊ានសិតតែបានបណ្ឌិតវាតសេតែអញ្ចឹងទេវាតសេតែអញ្ចឹងតាចាផ្ដាំទៅលោកស្រីស្រួងភាវីផងបើគ្រូសាលោកស្រីកំពុងរងការកម្រៀងកំហែងទេ shut up ទៅនៅស្ងៀមមិនបាច់បង្ហោះអីទេនៅស្ងៀមទៅកុំទៅចូលដៃមិនគួរណាចូលដៃជាមួយនឹងជនផ្ដាច់ការជាមួយនឹងពួកក្បត់ជាតិគំត្រោឲ្យគំត្រោឲ្យគេកាត់ប្រទេសឲ្យនាំមកប្រក្រាបកំហឹងមហាជនទេឲ្យអ្នកខឹងទៅសាលារៀនទេ
អើប្រជាជននាំគ្នារៀនកសាងខ្លួនឯងទៅដោយអាមួយនោះអញ្ចឹងអាបណ្ឌិតមួយនោះខំផឹងធ្វើការឲ្យបានស្ពួរឲ្យបានប្រាក់ខែច្រើនណាកុំខ្វល់មួយយប់ហើយណាកុំខ្វល់មួយយប់ហើយយកណាកុំធ្វើអញ្ចឹងកុំធ្វើរបៀបចេះដឹងហើយខំរៀនអស់មកកណោហើយខំបង្ការពីឆន្ទៈខ្លួនឯងយូរហើយគេគោរពគេស្រឡាញ់ហើយស្រាប់តែខ្លាចគេជាសត្វមកផ្លែតខ្ញុំចាត់ទុកថាជាសត្វទៅបងប្អូនមនុស្សទាំងឡាយណាដែលអត់ខ្វល់ពេលដែលអ្នកដតីចូលមកយកដីខ្លួនឯងយកទឹកខ្លួនឯងបំពេញលើផ្ទះរបស់យើងចូលជ្រៀតជ្រែកនៅក្នុងផ្ទះបងរបស់យើងហើយយើងខំដោនយើងអត់ខ្វល់ណាយើងខប់តាពីរោស៊ីណាឲ្យគេធ្វើអីធ្វើតាមចិត្តខ្ញុំថាហ្នឹងមិនមែនមនុស្សទេអាហ្នឹងគឺសត្វអ្នកមនុស្សអញ្ចឹងគឺសត្វមិនឆោឡោឆោឡោទីអីខំតែផឹងរៀនទៅកសាងប្រទេសកសាងប្រទេសយេកសាងប្រទេសកសាងប្រទេសយេសយេកសាងប្រទេសអូខេប្រទេសជឿនលឿនហើយប្រទេសជឿនលឿនហើយនៅក្រុមគេទាំងស្រុងហៅបើតាប្រទេសជឿនលឿនហើយមានផ្លូវខ្វាត់ខ្វែងមានតលេខ្វាត់ខ្វែងមានសំណង់អាគារខ្ពស់ខ្ពស់50 60ជាន់ប្រងព្រាតពេញប្រទេសកម្ពុជាហើយអូខេ And then មេឃុំយួនមេឃុំយួនមេភូមិយួនណាតកែធំធំសិតតែយួនភ្នំបកគោមួយដាច់How about that? Okay. ចង់បានរីចម្រើនយ៉ាអ្នកណាក៏ចង់បានដែរប៉ិនបើចង់បានហើយរដ្ឋបាលសាធារណៈគេគ្រប់គ្រងទាំងអស់នយោបាយក្រុមអធិបុលគេសេដ្ឋកិច្ចក្រុមអធិបុលគេណាមូលដ្ឋានអាជ្ញាធរក្រុមអធិបុលគេគេគ្រប់គ្រងជំនឿចិត្តគេគ្រប់គ្រង How about that? ណាលោកស្រីខ្ញុំខ្ពើមកអាអ្នកសរសេរចឹងខ្ញុំខ្ពើមិនចង់ក្អួតមែនទេធ្វើដោយឯងនឹងបញ្ញវន្តអីណាស្អី Snooker តំណាងឲ្យប្រទេសកម្ពុជាអូខេធ្វើឲ្យគេស្គាល់ប្រទេសកម្ពុជាតាមរយៈ Snooker Yes I try to get it on Yes ប៉ិនមកគាំទ្រអារឿងមកការពារអាមនុស្សរិភិបប្រវត្តិសាស្ត្របាត់ទឹកបាត់ដីតដែលតដែលអ្នកឯងគុណសម្បត្តិប៉ុណ្ណាក៏ដោយអត់យងរួចទេអត់យងទៅធ្វើក្បត់ជាតិរួចហ៎ Excuse me ណាតខ្ញុំសង្ឃឹមថាលោកស្រីអាចមើលវីដេអូខ្ញុំ Yes ថាខ្ញុំកម្រើចូលថាមិនថាទៅរឿងនេះរឿងធំមិនមែនជារឿងដែលយើងត្រូវស្ងប់ស្ងាត់ទេ I know រឿងនេះយូរហើយខ្ញុំប្រហោះយូរហើយបងប្អូនខ្ញុំប្រហោះ 3-4 ឆ្នាំមុនខ្ញុំថត screen យកមកប្រហោះទៀតងាហ្នឹងគេដាក់ខែតែ3ឯងប៉ុន្តែអត់ទាន់មានអ្នកណាភ្ញាក់បើដោយសាររឿងផ្សេងផ្សេងទៀតវាសំខាន់ឥឡូវនេះគេចាប់ផ្ដើមភ្ញាក់ផ្អោដោយសារអីបងប្អូនដោយសារអីដោយសារមនុស្ស stress outសេដ្ឋកិច្ចអត់ដំណើរការមនុស្សវាលែងរវល់លែងសូវរវល់រឿងមុខរបររស់ស៊ីដោយសារអត់មានសកម្មភាពសេដ្ឋកិច្ចច្រើនអញ្ចឹងមនុស្ស stress នាំគ្នា scroll Facebook ទៅអារឿងនឹងចេញមកទៅវាបែកខ្ទុះបដោយទៅដោយសារមនុស្សមានពេលវេលាច្រើននៅក្នុងការតាមដានចាអញ្ចឹងឲ្យបើកផ្ទុះ
ពីមុនមកមនុស្សអត់ទៅមានពេលទេដោយសារនយោបាយបញ្ហានយោបាយការឆ្លោះគ្នារវាងគណៈបកការរំលែងគណៈបកហ្នឹងវាធំហើយវាគ្របដណ្ដប់នៅលើ Facebook ទាំងអស់ហ៎ហើយមករងាប់កំហឹងមហាជនតសេធ្វើមើលឯងបញ្ញវន្តអីខ្ពើមខ្ពើមណាខ្ញុំអស់ហើយបើប៉ុណ្្នឹងឯងបងប្អូនណាអញ្ជើញចូលមកក្រោយស្ដាប់សារឡើងវិញទៅណាស្ដាប់សារឡើងវិញទៅហើយជួយ share ផងរឿងទឹកដីនេះមួយខ្ញុំសុកចិត្តថាអាណាគេថាខ្ញុំឈួតដោយកម្រៅចូលក៏ថាចោះព្រោះពូរឿងនេះធំបំផុតនៅក្នុងនយោបាយធំបំផុតនៅក្នុងជីវិតមនុស្សម្នាក់ម្នាក់ធំបំផុតនៅក្នុងប្រវត្តិសាស្ត្រវាមិនមែនជារឿងមនុស្សឆ្លេះឆ្លាដូចមុនមកមកវា set out រឿងនេះរឿងធំណាស់មកធំជាងអីទាំងអស់4ខែមិនមែនទូចទេបងប្អូនវាជាការចាប់ផ្ដើមនៃការបាត់បង់វាជាការចាប់ផ្ដើមនៃប្រវត្តិសាស្ត្របាត់បង់ទឹកដីដដែលជាចំណុចចាប់ផ្ដើម4ខែហ្នឹងវាអត់ទាន់បាត់ឥឡូវទេបងប្អូនបងប្អូនអាចនឹងមើលឃើញការអភិវឌ្ឍអាចនឹងមើលឃើញផ្លូវថ្នល់រីកចម្រើននៅម្ដុំហ្នឹង4ខែហ្នឹងបងប្អូននឹងមើលឃើញការរីកចម្រើនមួយចំនួនក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងក៏មានការវិវត្តលើការគ្រប់គ្រងការបញ្ចូលមនុស្សរបស់ជនជាតិវៀតណាមជនជាតិយួនចូលមកក្នុងទឹកដីកម្ពុជាការបញ្ចូលមនុស្សនៅក្នុងរចនាសម្ព័ន្ធគ្រប់គ្រងមូលដ្ឋានគេនឹងធ្វើបដាបដាគេនឹងធ្វើយើងអត់ឃើញបាត់ភ្លាមទេលោកប្រហែលជាជំនន់កូនលោកស្រីស្រួងភាវីនឹងមើលឃើញទឹកដីនឹងបាត់បង់ឥឡូវលោកស្រីស្រួងភាវីប្រហែលជាមើលឃើញថាគេកំពុងតែអភិវឌ្ឍគេកំពុងតែអភិវឌ្ឍគេកំពុងតែរៀបចំតែគេទៅគេរៀបចំបោះឆ្នោតអាយុនិយាយខ្មែរអត់ច្បាស់ក៏ឆោឈ្មោះបានដែរឲ្យតែវាមានអត្តសញ្ញាណបានខ្មែរហើយបោះឆ្នោតឈ្នះវាបើប្រជាជនវាមកច្រើនជាងប្រជាជនខ្មែរបោះឆ្នោតឈ្នះវាហើយដោយអាមួយនោះអាមួយនោះខ្ញុំហៅអាមួយនោះមិនបាច់បញ្ចេញឈ្មោះវាទេវាថាផ្ទះវានៅនឹងស្អីនៅនឹងខេត្តនឹងនៅនឹងស្រុកនឹងវានាំមនុស្សទៅទិញដីនៅនឹងច្រើនណាស់ទៅសង់ផ្ទះលំហែកាយនៅនឹងទៅវាប្របួរគ្នាទៅសង់ផ្ទះលំហែកាយនឹងទៅដើម្បីការពារបូរណភាពទឹកដីផ្ទះលំហែកាយការពារបូរណភាពទឹកដី Come on man come on ហើយចង់សង់វិឡា10លានដុល្លារនៅនឹងនាំអុកញ៉ា500នាក់ទៅនឹងនឹងក្រោយនាំអុកញ៉ា5-600នាក់ទៅនឹងក្រោយទៅនឹងក្រោយមិនមែនមានន័យថាការពារបូរណភាពទឹកដីទេ excuse meតែអុកញ៉ាតាប់តាគេត្រូវយកគឺគេយកហើយណាទេអុកញ៉ានឹងក្ដោយទេលំហែកាយក្ដោយទេអ្នកណាក្ដោយតែនៅកន្លែងគេត្រូវយកគឺគេយកហើយប៉ិនប្រហែលប៉ិនប្រហែលភូមិហេងសំរិនគេពត់យកវឹបអត់មានហ៊ានក្អកជាមួយគេផងកុំនិយាយដល់ទៅដីរបស់អ្នកវិនិយោគទុនទិញដីលក់ដីតូចតាតាគេត្រូវយកគឺគេយកហើយសង់ផ្ទះកម្មសិទ្ធិដីធ្លីនៅព្រំដែនដែលមានឈ្មោះប្រជាជនខ្មែរដែលអ្នកឯងគិតថាការពៀបូរណភាពទឹកដីបាន No ហើយខ្ញុំឆ្ងល់រឿងមួយទៀតខ្ញុំថាខ្ញុំចង់ចប់ឯងប៉ុន្តែខ្ញុំវាអត់អស់ចិត្តសោះបងប្អូនអត់អស់ចិត្តត្រង់ណាមិនគេថាម៉េចគេថាប្រទេសនីមួយហ្នឹងសហការគ្នាអភិវឌ្ឍភ្ជាប់ស្អីណាផ្លូវអាស៊ានឡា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 
ប៉ុន្តែប្រទេសនីមួយនីមួយហ្នឹងត្រូវខំប្រឹងហោវិនិយោគទុនរៀងខ្លួនប្រទេសនីមួយនីមួយហ្នឹងខំទៅទៅតាក់ទងរោវិនិយោគទុនរៀងខ្លួនមកយួនគេទៅរោអ្នកវិនិយោគទុនបានមកគេទៅវិនិយោគនៅក្នុងទឹកដីរបស់គេទៅណាខ្មែរទៅរោវិនិយោគទុនបានមកយកមកវិនិយោគទុននៅក្នុងទឹកដីខ្មែរខ្ញុំថាបាទអាចិតឥឡូវបងប្អូនជួយប្រចាណាខ្ញុំមើលទៅរោអ្នកវិនិយោគទុនឲ្យមករោស៊ីនៅលើទឹកដីយើងរៀងខ្លួនទេហើយចុះចាំបាច់ទៅធ្វើអាសម្ព័ន្ធនឹងធ្វើអីបងប្អូនទៅធ្វើអាសម្ព័ន្ធនឹងធ្វើអីបើយើងអ្នកទៅរោវិនិយោគទុនខ្លួនយើងអត់ដែរហ្នឹងមិនចេះហើយចុះបើយើងលុបអាហ្នឹងចោលណាទៅរោអ្នកវិនិយោគទុនណាយកមកវិនិយោគទុនលើទឹកដីរបស់យើងលើខេត្តរបស់យើងឲ្យប្រជាពលរដ្ឋយើងមានការងារធ្វើដីយើងទំនេរច្រើនជួលឲ្យប្រជាពលរដ្ឋទៅប្រវាស់ឲ្យប្រជាពលរដ្ឋបង្កើតសហគមន៍មក Yes បង្កើតសហគមន៍ទៅណាបង្កើតសហគមន៍ប្រជាពលរដ្ឋមកគ្រួសារមានដី5 6ហិកតាមកគ្រួសារមាន5 6ហិកតាដាំតំណាំអីក៏ដោយទៅតាមការកំណត់គោលនយោបាយរបស់សហគមន៍ទៅបង្កើតសហគមន៍មួយប្រមូលតែងមកហើយអាហ្នឹងមិនអភិវឌ្ឍសេដ្ឋកិច្ចអាហ្នឹងមិនបង្កើតការងារឲ្យប្រជាជនធ្វើហើយបើដើររោវិនិយោគទុនមកវិនិយោគប្រទេសខ្លួនឯងតរ៉ែទៅចូលអាឥណ្ឌូចិននឹងធ្វើអីទៅចូលសហប្រតិបត្តិការជាមួយនឹង ACLV នឹងធ្វើអីបើយើងធ្វើអីតែខ្លួនឯងអត់ដែរឡែហ្នឹងត្រង់ហ្នឹងហើយបានខ្ញុំវាថាខ្ញុំរស់ហេតុផលអីខ្ញុំរស់ហេតុផលអីដែលថាប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរទទួលបានផលប្រយោជន៍ពីអាកម្រងនឹងវាអត់មានវាអត់មានតួអសោះហ្មងវាអត់មានហេតុមានផលអីតួអសោះហ្មងបងប្អូនបើវាមិនមានហេតុផលមានអីថាម៉េចវាមានរឿងខ្មៅនៅពីក្រោយវាមានរឿងខ្មៅនៅពីក្រោយបើសិនជាយើងរកហេតុផលសមរម្យទទួលយកបានយើងរកអត់បានណាបងប្អូនអត់មានហេតុផលណាមកបកស្រាយគំនិតនឹងបានគឺមានន័យថារឿងខ្មៅវានៅពីក្រោយណាមនុស្សប៉ាកែអួតដូចហ៊ុនសែនមនុស្សប៉ាកែអួតដូចគណៈបកប្រជាជនធ្វើរឿងល្អមួយផ្សាយអីមួយអាទិត្យមិនទាន់ចប់បកកើតបတ်ចម្រៀងគាំទ្រផងតារាភាពយន្តចាញ់មកគាំទ្រផងរឿងអីដី4ខេតបတ်ពោះមានចិត្តរឿងអីដី4ខេតមិនអោយគេពិភាក្សាគ្នារឿងអីហេតុអីមកពីអាតង្វើហ្នឹងវាក្បត់ជាតិអាតង្វើហ្នឹងក្បត់ជាតិបានវារសើបវាមិនអោយគេនិយាយវាបတ်ពោះមានហ៎វាបတ်ពោះមានវាអត់មានសំហេតុសំផលសោះប្រជាជនខ្វះដីប្រជាជនខ្វះដីគ្នាធ្វើចការឆ្កាព្រៃឆ្កាអីគ្នាធ្វើចការតែដេញគ្នាចាញ់យកដីគ្នាឲ្យវិញយកទៅណៃចុះបើប្រជាជនខ្លួនឯងខ្វះដីធ្វើចការដីយើងទំនេរមិនក៏មិនឲ្យប្រជាជនធ្វើបកសហគមន៍ទិញផលិតផលប្រជាពលរដ្ឋមកខ្ញុំអត់យល់ទេបងប្អូនខ្ញុំអត់យល់ពីព្រោះយើងមើលឃើញសក្តានុពលប្រទេសយើងមើលឃើញសក្តានុពលប្រជាពលរដ្ឋយើងប៉ុន្តែសួរហេតុអីគេធ្វើដល់តាថ្នាក់ដឹកនាំគេធ្វើដល់អ្នកនយោបាយគេមើលអត់ឃើញដូចយើងពីព្រោះគេចង់ឃើញប្រជាជនលះហេមលះហាមដើម្បីគេស្រួលគ្រប់គ្រងគេបង្កើតក្រមអភិជនគេបង្កើតពួកឡង់សេគេបង្កើតពួកផ្សាយពាណិជ្ជកម្មដើម្បីពង្វក់ប្រជាជនគេបង្កើតក្រុមផ្លន់ដីធ្លីដើម្បីធ្វើឲ្យប្រជាជនក្រលហាមលហេមលហាមចំណាក់ស្រុកដើម្បីគេស្រួលគ្រប់គ្រងពួកផ្ដាច់ការគ្រប់គ្រងដែលមនុស្សបានលហេមលហាម
ពួកបដិការគ្រប់គ្រងបានតែពលរដ្ឋក្រលហិមលហាម